บ่าไงนี่ตีดับแพรมอัลลอฮ์สับเสมาเธอไม่เพียงดังไงนี่ไม่ติดขมายจุ่มวิ่งไปเลยแต่ไม่เพียงแต่สิงคำท่าอัดไอจ่อไอ้กะโลลางดอล15 59វិញហើយបាទអញ្ចឹងធ្វើជីវិតជីចំបានអ្នកចែកគេប្រាប់ខ្ញុំថាល្អថ្ងៃនេះខ្ញុំឲ្យស៊ីលេខឡើងជាងមុនថ្ងៃនេះ15ឲ្យស៊ី15ឲ្យស៊ីលេខ10 34បាទបុកថ្ងៃនេះមួយថ្ងៃទៀតមើលឡើងគីឡូអត់ខ្ញុំដៃខ្លាំងដូចសិមិញអត់ចាំមើលមើលអូសាលោកកណិតពេលកឹតដល់កម្មផលឆ្ងាយមិនទៅមិនដល់ពេជ្រមិនសល់សល់តែវិបយោហើយបោកមិនទុកកង្វល់ការសំណល់ឥឡូវនេះលុបមួយគេចោលអត់យកទេលោកដេកចិត្តគួយកឹតឈុំដៅបដៅឈុំកឹតបដៅកុំបហាឲ្យទុកចិត្តមិនបានបាច់រឹកមិនបានសាច់បាត់មុខបាត់មាត់ខ្ញុំប្រត់តែសំបានរត់ចេញមកក្រៅផ្ទះមានអ្នកនៅតែម្នាក់ឯងងប់ងល់ពុតតែងវង្វេងជាមួយនឹងភ្លើងអានឹងឲ្យយូរវ័យក្មេងខ្ចីក្មេងទំនើបឆ្លងលើមន់ក្រៃញ៉ៃញ៉ៃទៀតចង់ឆ្កើឈៀលខ្លួនឆ្មងឆក់ឆាបដូចជាអាបនៅតាមវាលមានមរៀលស៊ីមរៀលស៊ីមកពួររួមមកគេអ្នកចេះគេចាំបជាវាលងុំគ្មានតែបើអញ្ចឹងខ្ញុំនឹងធ្វើដូចរាល់ដងគឺកដៅសាច់ដុំមានចិត្តចិត្តប្រហែលជា 20-30 ម៉ែត្រប៉ុណ្្នឹងឯងហោះខ្ញុំហៅវាមកលឿនមន់ស្រែកនៅគៀននោះជីវិតជាចំបានតែចេះគេប្រើវិជាឲ្យគ្នាល្ងងជាល់ជាល់ចាំងបាំងពលិលីបើមិនខំឥឡូវចាស់ទៅនៅសល់អីរោគស៊ីរោគຕົកឲ្យរោគញុកຕົកសន្សំចាក់ຕົកចិត្តសំពេញបំពង់ចង់ចំណេញកុំកេងបន្លំកុំបខំសងំចាំម្ដងមកកម្មមួយឆ្នាំមួយឆ្នាំខោកលាដើរកលាច់តិចថាអាចប្រឡាក់ច្វាក់យ៉ាងលក្ខណៈប្រឡងមិនជាប់ត្រូវក្របពីស្លាប់អានឹងឲ្យខឹងម៉ែរាវមកដែរតែលឺមន់ថ្ងៃត្រង់មិនចង់ជឿអបីជំនឿវាជឿលឿនក៏ពេលចាំងវារៀងអាក់ដែរសាភឿនខ្លួនកុំលឿនហើយលឿនចាប់តាពីកុំបែងចែកឲ្យដាច់មួយលិមួឲ្យមួយជាមាសត្រូវទីឲ្យឆ្ងាយបើដឹងថាវាលិមួតែក្មេងវាភ្លើតភ្លើនឃើញភ្លៀងក៏ចង់ភ្លួអើយថាកុំចង់សាអាចរៀងបុកដៃបើខ្យល់ខ្លាំងខោះបដៅខ្យល់មកGo go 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 នៅយឺតញ៉ឹងនៅយឺតអត់ទៅលឿនបិសាចទេវតាចង់ទៅខ្ញុំច
វាដូចអត់ប្រុងប្រៀបមកសោះវាឈប់បាយក្នុងមិនច្បាស់អំពីជំនួយតាព្រះជួយឬខ្មោចឲ្យជីវិតគឺជាចំបាំងអ្នកត្រូវតែខ្លាំងមិនអាចសោតទៀតហើយបាទឥឡូវសិននៅចាំក្នុងនៅពេលក្រោយកុំទៅវាសាតោវាចង់យកអីអីកុំគិតថាព្រមលិខិតធ្វើឲ្យជីវិតអ្នកគ្មានន័យទូបីមេឃងងឹតសិនតផ្សែងវង្វេងក្នុងព្រៃត្រូវតែតស៊ូទីបញ្ចប់មុននឹងគេកប់ចូលដីថាវាយ៉ាប់ពីមុនយ៉ាប់អីលើក៏វាមិនសូវស្រួលអ្នកសោយប្រើកម្លាំងអ្នកខ្លាំងចាំទទួលចង់កែសម្រួលតាមមកអូវាក្រលជាមុនតែលើពីការរំពឹងអត់ដល់ចុកចុកកដៅវាខ្រែលង្ហុយពងមិនណាស់ចាស់ថាកុំនៃដីកើតមេរោគធំឡើងខ្ញុំខុសពីក្មេងចូលចិត្តអត់យល់តែលបៃស្មោកគ្រប់វាយបោកវាយវាជុំគ្នាបងហុយផ្សែងតាមចង្ងាយទៀតដាច់យកសែនតាមក្រលហាមព្រោះញាមលបៃបាទក៏ទេខ្ញុំសំពេដូចគិតលើរពេលដែលខ្ញុំបត់ណែកមានកំលែងគឺស្រែកហើយសំលេងហើយបិសាចទេវតាចង់ខ្ញុំចូលរដៅចង់នាំខ្ញុំទៅឋានណាបាទក៏ទេខ្ញុំសំពេបិសាចខ្យល់វាវាយមកខាងពេកឬមួយយ៉ាងម៉េចអត់ដឹងកំលែងគឺស្រែកហើយសំលេងហើយបិសាចទេវតាចង់ខ្ញុំចូលរដៅដឹងខ្ញុំដឹងខ្ញុំដឹងថាខ្លួនខ្ញុំខុសថែមចង្ងាយវាព្រមខ្ញុំព្រមទទួលនៅកំហុសតែខំនៅតែខំធ្វើអ្វីក៏មិនកើតសំតគេជេហេអាអត់កណាអាមានណាដែលកើតមកចេះទៅរៀនស្វែងរកចំណេះចេះមកហើយចេះមកពីរៀនបើមិនរៀនគឺខ្ជិលខ្លាំងពេកតែវាចេះច្បាស់ច្បាស់អត់រួចលួចផ្លោះឆ្លងខាងពេលយកចេញឡើងដោយខ្មោចឃើញបលីរត់ពួននៅលើដងខ្លួនសិនតសាសញ្ញាសួរចោលអត់រួចហេឆ្លងឆ្លងឆេវឡើងឆេវចុះមិនចិត្តចង់តែយកកបិតមកចាក់ឃើញអាក្រក់ថាល្អកណ្ដាសតឥឡូវបលាចង់ឆេវឡើងឆេវចុះទុកខ្លួនចង់ស្ទាត់លុយទៅទីកាទៅសាលាមិនមើលបទៅចូលប៉ុណ្ណេះមិនសូវខ្លាំងតិចដែរយកទៅប្រម៉ាញ់មិនដាច់កាច់វាចេះហោះប៉ុណ្ណឹងចប់បានធ្លាក់ខ្លួនទៅប្រម៉ាញ់នឹងកាចោតជីវិតថាវាអត់ធំខ្ញុំដាច់ក៏បាក់ហៅសាប់ព្រះទឹកប្រពេលដឹកខ្ញុំបត់ណែកមានកំលែងគេស្រែកហើយតែជិមើលអាចមើលអត់ឃើញហើយបិសាចរូបស្អាតចង់ខ្ញុំចូលរដៅចង់នាំខ្ញុំទៅតាមហៅមកចេះវិញមកពីខាងលិចជាងខាងត្បូងខាងត្បូងវិញជំដៅបដកន្តើខ្ញុំសុខពេលដឹកចិត្តពីលើរពេលនេះខ្ញុំបត់ណែមានសំលេងគឺស្រែកហើយសំលេងហើយបិសាចឬទេវតាចង់ទីខ្ញុំចូលរដៅឬចង់នាំខ្ញុំទៅឋានណាឡើងមកទឹកខ្យល់ពោះខ្មៅប៉ុន្តែការរកផ្លូវចេញគឺវាមិនស្រួលដូចពេលចូលទៅបាហើយក៏ខ្ញុំមិនឈប់ម៉ែខត់ក៏ខ្ញុំមិននៅអ្នកម្ដាយយំដួលសន្លប់ខ្ញុំនៅតែដើរទៅឥតសពលនៃគ្រឿងញៀនវាឃើញព្រោះសារបីដោយសិនត្រូវទៅបំផ្លាប់បំប្រែគ្រប់យ៉ាងពីពណ៌សទៅពណ៌ខ្មៅចិត្តជាស្ទៀវឈឺជាលៀវចិត្តតែចុ
ញ្ញាខ្ញុំហៅវាយូរដោយសារវារួមមកដែរក៏តែវាកំពុងដូចពិបាកឬខ្ជិលអញ្ចឹងមិនខ្ញុំព្យាយាមហៅវារៀងយូរជាធម្មតាមិនថាវាបើវាអត់ចង់មកអាហ្នឹងយើងទុកមកស្ទុះតែនេះវាចង់មកតែវាកំពុងតែសេរីខ្ជិលអញ្ចឹងខ្ញុំព្យាយាមហៅវាឲ្យច្រើនតិចលោកខាងលើពោះខ្ជិលវាយវាខ្វើបានមកខ្យល់វាយលំប៉ាលំត្រាំដូចសលៃដល់ដល់ដៃយកមកដូចសងព្រេងចេញមកប្រើដល់តែម្នាក់ឯងនៅលើវិថីជីវិតដែលខ្មៅងងឹតបាច់ផ្សែងនោះវាជាត្រជាមិត្តភក្តិធ្វើស៊ីគ្នាឯងអាកូនវាទៅញៀនឆ្នាំអាណាព្យាបាលគាត់ញៀនដល់បាយខ្វះការអប់រំខ្វះកក់ក្តៅខ្លួនទៅដល់ដឹងអីសុខតែខ្វិចឆ្នាំបាត់ធំអើលើចេះចូលវាយលំប៉ាលអញ្ចឹងបានគ្នាបបាក់ហើនេះជិះសាឡាមិនប្រកុំឡើងធ្វើចោលមិនស្រីធ្វើស្រីទេសាចាវិស្នារោគអានេះបើសัตว์ក្មេងៗវិញនេះមកអ្នកខ្លះខ្លួនតាំងពីកើតបុកចងាច់ទុំក្បាលចងាច់បុកយើងតែមួយទៅជួបរឿងរ៉ាវច្រើនណាស់ជួបទាំងរឿងល្អល្អក៏ជួបបញ្ហាអានេះវាចាស់វាមានបបិសោតជាក្មេងតិចចឹងអត់ទៅអីកាចាយទុកខ្យល់ចប់ផ្អើលហ្នឹងបាក់មេតលាក់ថ្ងៃនេះបាទថតបានគ្រប់ទិសជីវិតក្មេងប្រុសម្នាក់ឲ្យធ្លាក់ទៅក្នុងមហន្តរាយKing Chi ចេញឲ្យឆ្ងាយពី My Face Don't Mess With Me I'm a OG Rap Old School ថាកំចង់លេងថាមិនមែនតលោមូលចេះដល់កំពូលខ្លាំងដល់កំពូលងារខ្លាំងពេកយកមេឃមកគូល Go to school I'm too cool I'm too cool មូលលុយមូលកដាស់មូលផ្កានៅកញ្ញាធីតទុកម្លែកឬស្អែកនៅសាលាទៅសាលាអត់សឡោះគូសឡុតមុខស្លេកកបិតកញ្ចឹងក៏មើលណោសពនៃសពនៃស្លោកគួយឆ្លក់ម្នាក់ឯងខំធ្វើអីជារបស់ខ្លួនឯងមិនចេះសំញាយគេកត់ឯងភាពស្មោះត្រង់គុំចង់មកបំលែងចង់ជួបចាំសំបាញ់ដៃកណ្ដីសសដូចពីជេង
កូនម៉ែកំពុងឈួនជាមួយផ្សែងនេះឬជាអនាគតកូនឯងថាមិនខ្វល់ដល់ម៉ែអើយរងចាំបាយយ៉ាមានទាំងដែលកែហើយមានទាំងក៏ចប់បរិយាមានទាំងក៏ដងហើយសិយោរមកពីដីមានដែលកែមកគូយកមួយទៅកែឆ្នៃនាំគ្នាដាក់មកបុយបាយផ្សាយលងហុយដីមានទៀនម្ដាមសម្រាប់ទុកឲ្យយើងកៅព្រោះកណាដែលកែរលត់វាធ្វើឲ្យចិត្តយើងវាក្តៅដាំងទៅពួកម៉ាក់ដាក់ឲ្យអស់កំឲ្យសល់លេអានេះឯខិតមិនណេះយងដៃមកបាំងខ្យល់ពេលជួងរួញហើយខ្ញុំមិនដឹងជាធ្វើស្អីទាញអានេះឲ្យយកអនុមកជួងចូលកែឆ្នៃថ្ងៃមុនចែកដៃកែងផ្ទុះឡើងចង់បាយដៃជួឲ្យអស់របងចាស់ឲ្យយើងធ្វើកន្ទោងថ្មីកញ្ចប់បរិយបិទដាក់ចែកហើយគួរក្បាលកំពុងតែងាងចាញ់ដើរទៅពេលយប់ចាស់ចាស់ហើយថាអាចជើងកាំងកាន់ក៏ភ្លើងកាន់ដើរពីទៅពីនៅពេញទៅព្រៃមានតែសុភាពបរោះហើយនាងនាងជាស្ត្រីមានទាំងអាក្បាលកាចាស់ហើយក្មេងមិនតន់ជ្រុះបល័យលតោមួយពីរអ្នកកាន់ដើរនឹងស្នាប់ដៃដើរលេងនឹងបងប្អូនមិនខ្វល់សំដីអ្នកដទៃបើសិនជាមិនតតាំងចាំមើលវាបានដៃពេលវាយរួញហើយអ្នកខ្លះរបួសអ្នកខ្លះឈឺតែយប់នេះអញមានមកជ័យពួកឯងកុំទៅព្រឺពួកយើងដើរលេងកុំទៅគិតខ្វល់ខ្វាយយប់នេះដើរលេងគឺយើងដើរឲ្យសប្បាយម៉ែអើយម៉ែកូនប្រុងម៉ែវានៅក្មេងកូនប្រុងម៉ែគិតតែដើរលេងហើយមិនចង់ជួបតែសំបាញ់ដៃកាន់អីសសដូចពីជែងកូនម៉ែកំពុងឈួនជាមួយផ្សែងនេះឬជាអនាគតកូនឯងតែមិនខ្វល់ដល់ម៉ែអើយរងចាំបាយពេលកូនចិត្តពីទាំងម៉ែសំពោទេវតាកុំឲ្យកូនមានរឿងសំលោកជួយតាមថែរក្សាដល់ខែបន់ទៀតកូនចៅគេមកជួបជុំតែកូនប្រុសម៉ែវិញគេវាយខ្នោះបញ្ជូនទៅឃុំអូនម៉ានខែមុនប្រហែលពលីគេតាមដានហើយមកដល់ថ្ងៃនេះខ្ញុំវាមិននឹកស្មានគេចាប់ទាំងអ្នកជួញហើយគេចាប់ទាំងអ្នកជួងគេចាប់ទាំងអ្នកលេងហើយគេចាប់ទាំងអ្នកលក់ទូរស័ព្ទទៅ5ម៉ែថារូបកូននេះសុំទោសនៅគប់រឿងរ៉ាវដែលកូនសាងកន្លងហួសពេលកូនចាញ់ពីគប់វិញកូននឹងកោសក់ទៅបួសអ្នកខ្លះមានអបាញ់ជំនឿឲ្យម៉ែនាំទៅកាត់គ្រោះចាក់ទឹកចង់អបឲ្យអោករាប់ភាពចង្រៃមិនឲ្យគេចាប់យ៉ាងម៉េចបើឯងនៅជួងរាល់តែថ្ងៃចាប់ពីពេលនិងទៅស្លាប់បង្កប់ម៉ែឲ្យកន្លងដែលធ្លាប់ធ្វើខុសសំប្រុសនឹងកែប្រែតម្រូវបងនៃសំលឹងកាញ់ចក់ឃើញអនាគតកាលដ៏សង្កត់ខ្វក់ទឹកភ្នែកខ្លាចជាឈាមរាប់រយដំណក់សំពីតឈាមឡើងខ្ពស់បែរនឹងលូដំហងតើអ្នកណាជាអ្នកនាំផ្លូវជួយចិញ្ចឹមពិភពងងឹតមើលពិភពក្រៅទូខំប្រឹងយ៉ាងណាក៏មិនអាចទៅគោក្បាលនេះស្ដាប់បញ្ជាស្រមមកស្រែកថាខ្ញុំជុំខំសម្លឹងចិត្តតែប្រឹងមើលទៅមុខសូថាហេតុអ្វីជីវិតខ្ញុំរស់នៅលើទំនោរទុកខ្ញុំមើលឲ្យវិញមិនឃើញពេលបើភ្នែកឃើញតែទុកជីវិតខ្ញុំមួយនេះរស់នៅមិនបានសុខណែហើយក៏ព្រាត់ប្រាស់ជួបតែមនុស្សដែលមិនស្មោះស្រឡាញ់គ្នារាប់ឆ្នាំគេមិនដែលកើតសោះឲ្យគ្រួសារនៅស្នេហាកាន់តែសោះក៏ក្រចិត្តខ្លាចជាមនុស្សពួកខ្ញុំមិនយល់ទាល់តែសោះសំដីអ្នកជំនាញខ្លួនគេប្រយុទ្ធកំបិតយំមកប្រហាគ្រប់គ្នាគេមើលងាយតែខ្ញុំជាមនុស្សមិនបានការពីមើលងាយគេមើលថោកជន់ពន្លិចឲ្យមរណៈចង់រត់ចេញពីទីនេះឲ្យផុតពីលោកាអ្នកចាត់ទុកខ្ញុំជាមនុស្សដែលគ្មានតម្លៃពីសំដីអ្នកទាំងប៉ុន្មានព្រៃព្រឹកត្រឡៃខ្ញុំឲ្យខ្សែខ្ញុំជួបអស់ហើយស្ទើរតែរៀងរាល់ថ្ងៃក៏ប្រឹងយកចូលដោយខ្លួនឯងចេញពីជ្រោះអវជ័យyeah
ជីវិតអ្នកប្រដិតរូបអ្នកថាស្រឡាញ់ខ្ញុំទាំងដឹងថាវានោះមិនពិតជីវិតខ្ញុំដូចអ្នកដុតបំផ្លាញគ្មានសល់ហើយចង់ក្រោយអ្នកបងបងប្រៀបដូចជាកាសំណល់ខ្យល់ផារ៉ូសាត់ចេញបេះដូងចាប់ផ្ដើមទុំមិនណេញខ្ញុំដូចជាមិនសល់អ្វីពេលដែលអ្នកចាក់ចេញព្រោះបេះដូងនឹងចិត្តស្មោះប្រគល់ឲ្យអ្នកអស់ហើយចង់ក្រោយមិនសល់ទុកតែការជាចាំមើលស្បាអូវេប៊ី I'm so lonely គេពីអ្នកនឹងគ្រួសារគូបាយចំប្រែជាពីចូលមកក្នុងជីវិតខ្ញុំដើម្បីតែអ្នកបានសប្បាយចង់ក្រោយនិយាយពីអ្វីមកថា say goodbye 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 អ្នកចេញពីខ្ញុំទៅសែនឆ្ងាយ goodbye I'm so lonely all day all night ហើយពេលជីវិតខ្ញុំភ្លេចជាមួយនឹងបងនៅក្នុងពេលរាត្រីប្រសាទស្រីសាទឡើងប៉ុណ្ណានៃមួយយប់10ដងមិនចាំបាច់ប្រើដៃគុំតភ័យមានខ្ញុំនៅក្បែរអ្នកណាក៏គេដឹងថាខ្ញុំនេះស្មោះស្នេហ៍មិនចង់វិចារច្រើនខ្លាចគេថាខ្ញុំសប្បាយក៏តែចាំបាច់ស្នេហ៍ពុំមិននេបនិតនៅក្បែរប្រគល់ឲ្យមកបងអូជាអ្នកស្រ័យទុកឲ្យបុជាអ្នកចងមិនបាច់ប្រឹងទេមួយមួយនឹងដូចបំណងលឿនលឿនបន្តិចចាស់តាន់ស្ទែលរាប់1 2 3ចាក់ស្រ័យបងនៅក្នុងពេលរាត្រីរាប់1 2 3ចង់គុយលើពូកឬក៏លើកៅអីរាប់1 2 3ផឹកវីស្គីជាមួយនឹងស្រីស្រីដៃឆ្វេងកាន់ស្រាដៃស្ដាំកាន់ស្រីនៅក្នុងគ្រានេះថាសំអូនកំភៃ Look at me MC តូឡាត្រីមែនអិចធីមជាបរោះសង្ហាមានចិត្តស្មោះត្រង់ជាមួយនឹងកញ្ញានារីដូចជាអូនអ្នកណាក៏ប្រាថ្នា Hey baby come to drink with me ទៅជាមួយនឹងបងចំណឹងអូននឹងពាក់I need a girlfriend or you want to be my girlfriend តាប់ពីវាមកហើយខ្ញុំយកទុកព្រោះខ្ញុំចង់ឲ្យវាឡើងគីឡូខ្ញុំឈប់ហើយហើយគីឡូវាធ្លាក់ជាងធម្មតាវិញទី1គេស្ងប់ខ្យល់តែដឹងវាមកដល់ម្ដល់ចាំមើលមើលឆ្វេងកាន់ស្រាដៃស្ដាំកាន់ស្រីលៀបលែងចៃខ្មែរតែមិនខុសទេស្រីចាក់សាំងចាក់អូនចង់ឲ្យបងចាក់អីក៏បានចាក់នៅពីក្រោមអូនឬក៏ចាក់នៅលើប្រាអូនចង់ចាក់ឡានទឹកទឹកផ្លូវទួចឡានមកពីបាក់ជិះនេះ CK មកជីកចៃខ្មែរផ្សារលៀបលែងលើខ្លួនស្រីដើម្បីឲ្យឡើងបានអាហាភ្លើងប៉ុណ្ណឹងភ្លើងចាំបាច់ដល់នេះឡើងវាធ្លាក់ផ្លាយធ្លាក់នឹងផ្អៀងហើយទៅក្រោយវិញទៀតបិះស្លាប់
โอ้บาดเปรี้ยงนั่นเองดูเอ็มด้วยเนี่ยมองผ่านไปยัยบาดทำเงี้ยมองยิ้มหายไปหมดแต่มือเวียเคยแต่สมเอาเกาเกาเลยไอ้ชายเพลงตะโกนโกนดังทะเวียนเงี้ยบะเวียนเงี้ยเมาเรียงเพลงสองเงี้ยเมาสู้ไรบ้องราศีฟิตสันซิลยาอ๋อดอนเลยกาดมอมจีนมีนเทียนมุจานใจโดนไม่เดินแต่ชงยกไปบ้านเตร่แต่กำเตร่สตร่ได้เตร่ชอบมันยังผ่านไปแค่นั้นจะบอกปีหน้าจะบ่มเพียนเฮียนรู้ก็เฮียนสลับจำมันชับแต่กำปลอนสู้รถตัดต่อตัวอัดมันลึกลุ่นทีมวยใจชอบดีปีเวียกำลังดอนนำมือเวหาบานตรมกะไลในยมหายเวเตื้อนหมายนายจองสำไรกูบ่มนองจังควานตุกหายเจียพลือเตยดอลตรติดาว3ตุกไม้ไอ้จิตบ่า3ตุกไม้คือไว้ก็ภาษาไม้เอาแต่บอกบองได้ยืนดอลลืมยืนปุดจึงยมดูที่ตั้งติ๊กยมมาดูឆ្ងាយឯងดูติ๊กมันลุบจ้าลุบไว้เจ้าละตาสมรามខ្ញុំទៅខ្វល់នឹងសម្ដីអាដេរឆានត្រូវតែសម្រេចគោលបំណងនេះចង់បានងើយក្បាលមើលទៅលើមើលឲ្យឆ្ងាយមើលឲ្យឆ្ងាយចឹងខ្ញុំប្រហែលជាឈប់ហើយឈប់ហៅវាហើយហៅតែមួយនេះទៀតនេះចិត្តនេះទេក៏មិនដាច់ទៅតាមវាសនាកុំទៅគិតតាមពាក្យគេថាគេមិនចង់ធ្វើយើងឲ្យចាល្អពីមុខក៏ក្នុងនេះចាមនុស្សមកវិចារណឆាឆ្មាស៊ីបានចាចារឹកស្រីស្លាចារឹកគេមិនប្រែតណាពួកអាននេះវាអត់បានការផ្លូវជីវិតវែងឆ្ងាយផ្លូវជីវិតវែងអនឡាញក្តីស្រមៃមានពិតឲ្យទៅស៊ូមិនបកក្រោយទៅជំនះឧបសគ្គឬបំរាស់កុំមិនដាច់ត្រូវតែខ្លាំងហ៊ានតតាំងហ៊ានចបាំងកុំទន់ខ្សោយត្រូវតែចាំថាមានជីវិតមានសង្ឃឹមថ្ងៃនេះមិនជោគជ័យមិនត្រូវអស់សង្ឃឹមឱកាសនៅតែមានត្រូវតែមាំត្រូវតែរំត្រូវតែសួរអំណត់ក្តាប់ដៃជ្រោយនឹងប្រឹងក៏មិនខំតែក៏មិនឈប់ជីវិតកើតមកមានតែសុខមានតែទុក្ខកុំខ្លាចភាពលំបាកមកចង់សុខនឹងថ្ងៃមុខត្រូវតែរកត្រូវតែប្រឹងត្រូវតែ15ប៉ុណ្្នឹងឯងចប់ប៉ុណ្្នឹងឯង